រឿងអ្នកជីសេះនៅយប់មួយមានបរិសវ័យក្មេងម្នាក់ជិះលើខ្នងសេះគាត់ធុញទ្រាន់នឹងឃ្លាននឹងស្វែងរកកន្លែងសម្រាកមួយយប់គាត់បានឃើញវីឡាមួយនៅខាងមុខដែលជាកន្លែងដែលគាត់អាចស្នើសុំស្នាក់អាស្រ័យបានគាត់បានជិះចូលទៅក្នុងទីធ្លានិងបញ្ឈប់សេះរបស់គាត់នៅទីនោះគាត់បានឃើញស្ត្រីវ័យក្មេងដ៏ស្រស់ស្អាតមួយដែលកំពុងសម្លឹងមកកាន់គាត់ហើយមានកាន់ទៀនក្នុងដៃនាងបានសួរគាត់ថាគាត់ជានរណានិងគាត់មានការអីបុរសវ័យក្មេងបានពិពណ៌នាអំពីស្ថានភាពរបស់គាត់ស្ត្រីនោះយល់ព្រមនិងបាននាំគាត់ទៅខាងក្នុងផ្ទះយុវជននោះបានមើលជុំវិញផ្ទះនោះហើយបានឃើញរូបថតបុរសរូបអាក្រក់ដែលព្យួរជាប់ជញ្ជាំងគាត់បានសួរស្ត្រីម្នាក់នោះថាគាត់ជានរណានាងបានឆ្លើយថាវាជាប្តីរបស់នាងដែលបានស្លាប់កាលពីប្រមាណឆ្នាំមុនយុវជននោះបានពិនិត្យមើលរូបភាពយ៉ាងយកចិត្តទុកដាក់នៅពេលដែលគាត់ងាកក្រោយគាត់ភ័យជាខ្លាំងនៅពេលដែលឃើញបុរសនោះឈរនៅទីនោះសម្លឹងគាត់ជាមួយទឹកមុខកំណាចរបស់គាត់បុរសជាប្តីបានស្រែកទៅកាន់បុរសវ័យក្មេងនិងបានសួរថាតើគាត់កំពុងធ្វើអីនៅខុនផ្ទះនេះយុវជននោះបានឆ្លើយតបថាស្ត្រីនោះបានអញ្ជើញគាត់ចូលមកប្តីនាងបាននិយាយថាមិនអាចទៅរួចទេភរិយារបស់គាត់បានស្លាប់2ឆ្នាំហើយនេះគឺជាស្ថានភាពមួយសម្រាប់បុរសវ័យក្មេងដែលគួរឲ្យរន្ធត់ខ្លាំងណាស់ប៉ុន្តែភ្លាមនោះគាត់បានឃើញស្ត្រីម្នាក់កំពុងដើរឆ្ពោះទៅរកគាត់បានប្រាប់ដល់ប្តីដើម្បីមើលទៅពីក្រោយគាត់ប៉ុន្តែប្តីបាននិយាយថាគាត់មើលមិនឃើញនាងសោះបន្ទាប់មកទាំងប្តីនិងប្រពន្ធបានសើចដាក់បុរសវ័យក្មេងនោះពួកគេបានបញ្យល់ថាវាទាំងអស់គ្រាន់តែជាលេងសើចដាក់គាត់ទេតាបន្ទាប់មកអ្នកបម្រើចូលមកក្នុងបន្ទប់គាត់បានប្រាប់ស្វាមីនិងភរិយាថាមានសាកសពនៅខាងក្រៅក្នុងទីធ្លាស្វាមីនិងភរិយាបានប្រញាប់ប្រញាល់ចេញពីផ្ទះវីឡានិងភ័យរន្ធត់យ៉ាងខ្លាំងនៅក្នុងឃើញសាកសពបុរសវ័យក្មេងដែលបានដេកស្លាប់នៅលើខ្នងសេះរឿងស្ត្រីចាស់នៅក្នុងផ្ទះកាលពីប៉ុន្មានឆ្នាំកន្លងទៅស្ត្រីវ័យចំមាស់ម្នាក់បានស្លាប់នៅក្នុងផ្ទះរបស់គាត់ចាប់តាំងពីពេលនោះមកមានមនុស្សជាច្រើនបានអះអាងឃើញខ្មោចគាត់នៅវិលវល់នៅក្នុងផ្ទះនេះយប់មួយសង្សារថ្មីថ្មងមួយគូបានទៅស្វែងរកផ្ទះនោះដើម្បីដឹងថាតើពាក្យចចាមអារាមនេះគឺជាការពិតឬយ៉ាងណានាងប្រកាសអត់ថាគាត់នឹងចេញមកនៅយប់នេះស្រីវ័យក្មេងនេះសួរដោយបារម្ភបងមិនប្រកាសថាយើងនឹងឃើញឬអត់ទេបុរសម្នាក់នេះតបកុំខ្លាចវាគ្រាន់តែជាពាក្យចចាមអារាមតើគូសង្សាររុញឲ្យទ្វារមុខចំហនិងជៀនជើងចូលខាងក្នុងពួកគេបានដើរនៅក្នុងផ្ទះនិងបិទទ្វារនៅពីក្រោយពួកគេជាមួយនឹងការបន្លឺឡើងអូនពិតជាខ្លាចខ្លាំងណាស់យើងគួរតែចាក់ចេញពីទីនេះស្រីនោះស្រែកបុរសម្នាក់នេះងាកមុខមករកនាងយឺតហើយជាមួយនឹងញញឹមដ៏ស្រទន់មួយគាត់បាននិយាយអូនឯងចំទៅណាអូនមិនបានជួបម្ដាយរបស់បងនៅឡើយទេរឿងកូនស្អាតទេម៉ាក់ប៉ុន្មានឆ្នាំមកហើយនៅប្រទេសកូរ៉េខាងត្បូងមានម្ដាយមួយរូបដែលមានកូនស្រីអាយុ5ឆ្នាំគួរឲ្យស្រឡាញ់ដែលមានឈ្មោះថាជីយូនក្មេងស្រីតូចនោះគឺឥតប្រយោជន៍ខ្លាំងណាស់និងមានទម្លាប់សួរម្ដាយរបស់នាងថាតើខ្ញុំស្អាតទេម៉ាក់ស្ត្រីជាម្ដាយតែងតែឆ្លើយជាការពិតណាស់កូនម៉ាក់ស្អាតមែនទែនបើទោះបីជានាងជាទុំទ្រាន់នឹងការឆ្លើយសំណួរដដែលៗនេះក៏ដោយថ្ងៃមួយម្ដាយបាននាំកូនស្រីរបស់នាងដើរក្បែរទន្លេខណៈដែលពួកគេត្រីដើរឆ្លងស្ពានជីយូនបានសម្លឹងមើលចុះទៅក្នុងទឹកហើយសួរម៉ាក់តើខ្ញុំស្អាតទេម៉ាក់ស្ត្រីនេះធុញទ្រាន់ហើយភ្ជាប់ជាប់ជាមួយនឹងការឆ្លើយសំណួរដដែលៗនេះម្ដងហើយម្ដងទៀតធ្វើឲ្យនាងបាត់បង់ភាពអត់ធ្មត់របស់នាងនៅក្នុងកំហឹងដ៏ក្តៅគគុកនាងបានរុញឲ្យកូនស្រីរបស់នាងផ្ទាល់ធ្លាក់ទៅក្នុងទន្លេជីយូនធ្លាក់ទៅក្នុងទឹកលាន់ប្រងក្មេងស្រីតូចមិនចេះរ៉ែលទេនៅក្នុងគ្រាណាស់នាងធ្លាក់ចុះទាបជាងផ្ទៃនិងលង់ទឹកស្លាប់ពេលនាងដឹងថាអ្វីដែលនាងបានធ្វើនាងចាប់ផ្ដើមមានការព្រួយបារម្ភយ៉ាងណាមិញនាងមិនចង់ទៅដេកនៅពន្ធនាគារទេដូច្នេះនាងបានប្រាប់ប៉ូលីសថាជីយូនបានរអិលជើងធ្លាក់ទៅក្នុងទឹកនោះមិត្តភ័ក្តិនិងអ្នកជិតខាងរបស់នាងបានមកចូលរួមរំលែកទុក្ខនាងហើយពេលវេលាកន្លងយូរឡើងស្ត្រីម្នាក់នេះបានភ្លេចអំពីកូនស្រីរបស់គាត់ហើយរស់នៅជាមួយនឹងជីវិតថ្មីរបស់នាងប៉ុន្មានឆ្នាំក្រោយនាងមានផ្ទៃនឹងសម្រាលបានកូនមួយទៀតដែលនាងដាក់ឈ្មោះថា GN ថ្ងៃមួយម្ដាយបានឃើញក្មេងស្រីតូចម្នាក់កំពុងឈរនៅមុខក្រចកនិងសម្លឹងឆ្លោកខ្លួនឯងផ្ទាល់ម៉ាក់តើម៉ាក់គិតថាខ្ញុំស្អាតទេម៉ាក់ GN បានសួរម្ដាយនាងជាការពិតណាស់កូនម៉ាក់ស្អាតមែនទែនម្ដាយបានឆ្លើយតបក្មេងស្រីតូចមើលទៅម្ដាយនាងហើយសួរថាបើសិនជាម៉ាក់គិតថាខ្ញុំស្អាតដូច្នេះហេតុអ្វីពីមុនម៉ាក់រុញខ្ញុំចូលទៅក្នុងទន្លេធ្វើអី